តែដាក់ទៅប្រធម្មតាថតកុំថតអាខូចអីអូនមើលដល់ថតអាខូចអាហ្នឹងមកបញ្ចូលឲ្យអាខូចហ្នឹងណាហ្នឹងឯងចាំថតនេះចាំមើលមកទៅចាំអឺបងលងដុំ Wi-Fi គាត់66000ណាហើយអារបស់គាត់ប្រហែលហ្នឹងវាខូចបាត់ហើយតែគាត់ដោះសិនដាក់ដុំ Wi-Fi ថ្មីមិនដែរដែរ66000ដូចនេះគាត់ប្រាក់ថាដែរដែរហើយដែរហ្នឹងចឹងដល់ពេលបញ្ចូលលុយគាត់យកដុំមួយហ្នឹងបាទពេលបញ្ចូលលុយគាត់ត្រូវយកលេខដុំលេខ SIM ដុំ SIM វិញអត់យកដុំថ្មីទេយកលេខ SIM យកលេខ SIM កាស៊ីមហ្នឹងឯងស៊ីមដែលគាត់បញ្ចូលនេះហ្នឹងទៅអាគាត់បញ្ចូលរាល់ដងបាទហ្នឹងឯងសួស្តីបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃនេះខ្ញុំធ្វើការ live សម្រាប់កុំព្យូទ័រដែលចូលស្តុកថ្មីថ្មីបាទសម្រាប់ដើមខែថ្មីមាន promotion បាទមានមក bluetooth កតាហើយនឹង keyboard mini keyboard បើសិនជាបងប្អូនចង់បានកុំព្យូទ័រឬក៏ថាចង់ក្រុមអំកុំព្យូទ័រអីបាទអាចតតមកបានបាទមាននៅស្តុកក៏មានដែរអាចទិញដាច់និងបងរំលោះបាទហើយនៅក្នុង stock ឥឡូវគឺមានច្រើន model ដែរដែលដើមខែថ្មីចូល stock មកច្រើនបាទហើយបើសិនជាបងប្អូនចង់បានបាទអាចផ្ញើសារចូល page ទីតែម្ដងបាទមានសេរីប្រើប្រាស់ទូទៅក៏មានបាទប្រើប្រាស់លក្ខណៈកាត់តវីដេអូ design ក៏មានដែរហើយចង់យកទៅប្រើប្រាស់ដើម្បីអ្នកដែលចូលចិត្តលេង game អីបាទហ្នឹងហើយក៏មានក្នុង stock ដូចគ្នាបាទហើយនៅ stock ថ្ងៃហ្នឹងខ្ញុំនឹងហែកឲ្យបងប្អូនមើលផងដែរបាទហើយខ្ញុំកំពុងរៀបចំតឡើងដែរបាទព្រោះឲ្យខ្ញុំត្រូវការតឡើងដើម្បីមានអតិជនគាត់កំងហើយរៀបចំតឡើងឲ្យពួកគាត់ដែរខ្ញុំផ្ញើចេញនៅថ្ងៃច័ន្ទបាទហើយសម្រាប់ model នៅក្នុងថ្ងៃនេះមានដូចជា Asus MSI បាទSamsung បាទបើសិនជាបងប្អូនចង់បានបាទផ្ញើសារចូល page GT បាទហើយដាក់លេខទូរស័ព្ទខ្ញុំនឹងផ្ដល់ព័ត៌មានលម្អិតឲ្យបងប្អូនទាំងអស់គ្នាអូខេបាទអានេះសេរីបាទប្រភេទសេរីមួយខ្ញុំយកកាត់តវីដេអូ design ឯផ្សេងផ្សេងបាទអានេះប្រភេទ CPU របស់វាប្រភេទ Radeon graphic AMD ណាអានេះអាចចាត់ទុកជា graphic ដែលគេថា process ល្អបាទដែលមាន RAM របស់វា 8GB CPU របស់វាប្រភេទ AMD Ryzen 3បាទហើយ HDD របស់វាប្រភេទ SSD បាទ 256GB បាទអានេះតម្លៃវាបាទអានេះតម្លៃគឺ750,000 won បាទអានេះតម្លៃ750,000 won បងប្អូនទិញដាច់ក៏បានបងរំលោះក៏បានដែរបាទហើយនេះគឺទំហំ15 inch បាទហ្នឹងហើយបាទទំហំ15 inch អាសេរីនេះគឺមើលឃើញទូចទេព្រោះអីអាប្រភេទនេះគឺអេក្រង់របស់វាពេញតែម្ដងកន្លែងនេះវានៅសល់ស្ដើងមែនទែនអញ្ចឹងមើលយើងមើលទៅមើលឃើញទូចល្មមហ៎បងប្អូនដែលចូលចិត្តដាក់តាមខ្លួនអីបាទគឺល្អប្រើប្រាស់ហើយបាទរូបរាងវាទំហំវាគឺថាល្អគួរសមតម្លៃ750,000 won បាទឥឡូវនេះក៏ខ្ញុំកំពុងតែរៀបចំតម្លើងអតិជនដែរបាទអូខេខ្ញុំហើយស្រីបន្ទាប់ទៀតដែរ
បាទអឺសេរីនេះគឺមានបងប្អូនគាំទ្រច្រើនបាទសេរីនេះវារូបរាងបើគិតរូបរាងវាអត់ស្អាតអីណាស់ណាទេវាអឺសេរីមជ្ឈមណារូបរាងវាប៉ុន្តែសម្រាប់ការ process របស់វាបាទគឺល្អមែនទែនសម្រាប់ process អឺលក្ខណៈ process របស់វាល្អដោយសារអីទី1 CPU របស់វាប្រភេទ Core i5 បាទ Core i5 ចំនួនទី8បាទ Core i5 ចំនួនទី8 HDD របស់វាប្រភេទ SSD បាទ 256GB ហើយចំពោះRAM របស់វាគឺ 8GB អញ្ចឹងបងប្អូនអ្នកដែលគាត់យកទៅកាត់តវីដេអូ design បាទកាត់តវីដេអូ design ផ្សេងផ្សេងគឺយកស្រីហ្នឹងបាទគឺល្អថាលក្ខណៈថាល្អកប់តែម្ដងមិនមែនវាមិនមែនជាប្រភេទ gaming ប៉ុន្តែជាលក្ខណៈកាត់តវីដេអូ design ហើយសម្រាប់រូបរាងវាគឺស្ដើងទំហំស្ដើងគួរសមអានេះតម្លៃវា750,000 won ប៉ុន្តែបើសិនជាបងប្អូនតាក់ទងនៅក្នុងអាទិត្យហ្នឹងពីថ្ងៃហ្នឹងរហូតដល់ថ្ងៃច័ន្ទបាទគឺមានបញ្ចុះតម្លៃឲ្យបាទហើយសម្រាប់កាដូគឺមានម៉ៅ Bluetooth កាតាបហើយនិង keyboard mini keyboard ហើយសម្រាប់ស៊េរីនេះគឺបញ្ចុះតម្លៃនៅត្រឹមតែ690,000 won ទេរហូតដល់ត្រឹមថ្ងៃច័ន្ទបាទមាន3ថ្ងៃថ្ងៃនេះថ្ងៃសៅរ៍អាទិត្យហើយនិងថ្ងៃច័ន្ទអញ្ចឹងបងប្អូនតាក់ទងគឺតម្លៃត្រឹមតែ690,000 won ទេតម្លៃនេះបាទបងប្អូនអាចឆែកមើលនៅលើទីផ្សារបាទតម្លៃវាអត់ក្រោមតម្លៃ600,000ហ្នឹងទេបាទវាមានតែលើសហ្នឹងណាអញ្ចឹងសម្រាប់កុំព្យូទ័រតម្លៃគឺ690,000 won ហើយកម្មវិធីតម្លើងឲ្យខាងខ្ញុំតម្លើងឲ្យ Windows តម្លើងឲ្យ Free បាទកម្មវិធីផ្សេងៗគឺតម្លើងឲ្យ Free តែម្ដងបាទហ្នឹងហើយអានេះតម្លៃកុំព្យូទ័រគឺ690,000 won បាទហើយរាល់កម្មវិធីខាងខ្ញុំតម្លើងឲ្យ Free បាទហ្នឹងហើយបើសិនជាបងប្អូនចង់បានកម្មវិធីផ្សេងផ្សេងបាទខាងខ្ញុំអាចបន្ថែមកម្មវិធីឲ្យទៀតបាទរាល់កម្មវិធីទាំងអស់ខ្ញុំដាក់នៅថាសម្រាប់ប្រើប្រាស់ទូទៅឲ្យបងប្អូនទាំងអស់គ្នាមានដូចជាខ្មែរtyping ខ្មែរ typing របស់ខ្មែរដែលបងប្អូនយកទៅរៀន Y អសរឬក៏ធ្វើនិយាយទៅ keyboard ហ្នឹងគឺដាក់ឲ្យបងប្អូនរៀន Y keyboard ហៅថា typing ខ្មែរ Unicode typing អញ្ចឹងបងប្អូនយកទៅប្រើប្រាស់រៀនបានអាហ្នឹងគឺកម្មវិធី1ទី2មាន typing អង់គ្លេសដែរបាទ typing អង់គ្លេសឲ្យបងប្អូនបាទហើយមានកម្មវិធីដូចជា Micro Office បាទ Micro Office 2013បងប្អូនដាក់យកទៅប្រើប្រាស់លក្ខណៈរៀននៅការិយាល័យឬក៏ធ្វើឯកសារផ្សេងផ្សេងគេហៅមាន Word Excel PowerPoint នៅក្នុងហ្នឹងណាបាទហើយមានវីដេអូកាត់តបាទបាទកាត់តរូបភាពឲ្យថែមទៀតដែរអញ្ចឹងបងប្អូនចង់បានបាទសូមផ្ញើសារចូល page GT អានេះប្រភេទមិនមែនជា gaming ទេប៉ុន្តែលេងប្រភេទ game បាទ game ទូទៅល្មមគឺអាចថាប្រើប្រាស់សម្រាប់លេងហ្គេមបានទូទៅល្មមអីអញ្ចឹងអានេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាតម្លៃធូរថ្លៃបាទតម្លៃត្រឹមតែ690,000 won ទេបាទរុះរាន់ឡើងអូខេសេរីមិញគឺបច្ចេកទេសមានច្រើននៅក្នុងស្តុកបាទខាងខ្ញុំមានច្រើនក្នុងស្តុកដែលចូលស្តុកថ្មីគឺមានច្រើនបាទនេះក៏សេរីនឹងដែរប
បាទនេះក៏ស្រីម៉ាដែលខ្ញុំលើកបង្ហាញវិញដែរបងប្អូនចង់បានបាទរស់រាន់ឡើងបាទខាងនេះក៏ស្រីនឹងដែរបាទមានចូលស្តុកច្រើនអូខេខ្ញុំហែកស្រីម៉ាអមសាយបងប្អូនមើលម្ដងអូខេនេះប្រភេទ MSI បងប្អូនដែលចូលចិត្តលេងហ្គេមបាទអានេះគេហៅប្រភេទ gaming បងប្អូនចូលចិត្តលេងហ្គេមណាអញ្ចឹងអាប្រភេទនេះគឺល្អសម្រាប់លេងហ្គេមមែនទែនរូបរាងវាស្អាតស្ដើងបាទហើយតម្លៃវាក៏គេថាល្មមដែរអញ្ចឹងណាបាទអានេះប្រភេទ gaming ដែលមាន CPU របស់វា Core i7 ជំនាន់ទី9បាទ Core i7 ជំនាន់ទី9គឺជំនាន់ចុងក្រោយបាទជំនាន់របស់វាកប់តែម្ដងអញ្ចឹង CPU Core i7 ជំនាន់ទី9វាខ្ពស់មែនទែនហើយ model របស់វាប្រភេទ GF63 បាទ GF63 ដែលមាន RAM របស់វា 8GB CPU របស់វា Core i7 HDD របស់វាបាទនៅក្នុងនេះបាទគឺប្រភេទ SSD បាទ SSD ហ្នឹងគឺ SSD ហ្នឹងគឺ 512GB បាទ SSD 512GB ហើយសម្រាប់តម្លៃគឺមកលៀន 270,000 វ៉ុនអានេះប្រភេទ gaming បាទហើយ keyboard របស់វាគឺមានភ្លើងបាទដោយសារអានេះគឺអត់តាន់បាទប៉ុន្តែ keyboard របស់វាគឺមានភ្លើងភ្លឺតែម្ដងអូខេហើយប្រភេទនេះដែរគឺមានប្រភេទ SSD ហើយនិង HDD បាទ SSD 512GB បាទបើ SSD ហ្នឹងប្រៀបធៀបជាមួយនឹង HDD បាទ SSD វាល្បឿនវាបើគិតទៅវាលឿនជាង SSD លឿនជាង HDD ព្រោះអីអាប្រភេទ SSD ហ្នឹងគឺជិបសេរីវាចេញក្រោយបាទគឺជំរុញឲ្យល្បឿនកុំព្យូទ័ររបស់យើងដើរកាន់តែលឿនថែមទៀតបាទវាជំរុញឲ្យល្បឿនកុំព្យូទ័រដើរកាន់តែលឿនទៅសម្រាប់ design បងប្អូននឹងស្រាប់ហើយសេរី MSI គឺ design វារូបរាងស្អាតបាទអានេះគឺស្ដើងស្ដើងស្អាតអានេះសម្រាប់អ្នកដែលចូលចិត្តលេងហ្គេមមិនត្រឹមតែលេងហ្គេមទេបងប្អូនតិចកថាយកមកលេងហ្គេមតែមុខអត់ទិញទេអានេះមែនទេយកទៅលេងហ្គេមអ្នកលេងហ្គេមគឺប្រភេទ gaming បាទប៉ុន្តែបងប្អូនដែលយកទៅប្រើប្រាស់លក្ខណៈកាត់តវីដេអូ design ផ្សេងផ្សេងបាទគឺអត់បញ្ហាទេព្រោះអីវាជាប្រភេទ gaming គឺវាមាន graphic ខ្ពស់បាទ graphic របស់វាប្រភេទ GeForce GTX របស់វាគឺ1050 VGA ដាច់របស់វានឹងគឺ 4G អញ្ចឹងបងប្អូនទិញនៅក្នុងសម្រាប់អានេះមកលៀន 270,000 បើសិនជាបងប្អូនទិញនៅក្នុងសប្តាហ៍ហ្នឹងឬក៏ដើមខែហ្នឹងបាទគឺលក់ឲ្យតម្លៃមកលៀន 240,000 បាទហ្នឹងហើយអានេះគឺ promotion ពិសេសបាទMSI អានេះប្រភេទ HDD បាទហ្នឹងហើយវា MSI ដូចគ្នាតិចទៀតខ្ញុំហែកឲ្យខ្ញុំហែកតែណាត្រូវ like ឲ្យបងប្អូនមើលមួយចំនួនព្រោះវាមានច្រើន model ខ្ញុំត្រូវការបង្ហាញទៅបងប្អូនទាំងអស់គ្នាអូខេឥឡូវខ្ញុំហាក់បង្ហាញមក Asus ម្ដងប្រភេទ gaming សេរី Asus បាទ Asus នេះគឺ gaming បាទ
វានិយាយទៅប្រភេទ gaming ដែល stream ខ្ញុំបាទវាល្អប្រើប្រាស់មែនទែន gaming បងប្អូនដែលចូលចិត្តប្រើប្រាស់ gaming លេង game ឬក៏កាត់តវីដេអូ design ផ្សេងផ្សេងបាទអានេះគឺប្រភេទ CPU របស់វា Core i5 បាទ Core i5 ចំនួនទី8 RAM របស់វា 8GB hard disk របស់វាប្រភេទ SSD 256GB បាទរូបរាងរបស់វាអានេះគឺបងប្អូនមើលខាងក្រោយគឺដឹងព័ត៌មានលម្អិតរបស់វាបាទអានេះផលិតនៅឆ្នាំ2019ខែ7បាទហើយជាធម្មតាព័ត៌មានផលិតឬក៏ថ្ងៃខែផលិតថាផលិតនៅកន្លែងណាគឺវាដាក់នៅក្នុងនេះទាំងអស់បាទហ្នឹងហើយអឺហើយ warranty របស់វាដាក់នៅក្នុងនេះគឺ12ខែបាទគឺមួយឆ្នាំបាទហើយសម្រាប់បងប្អូនដែលចង់បានកុំព្យូទ័រឬក៏ចង់បាន model ដែលខ្លួនពេញចិត្តបាទអាចកម្មងបានហើយតម្លៃគឺខាងខ្ញុំមានតែលក់នៅក្រោមទីផ្សារអត់លើទីផ្សារបងប្អូនទិញដាច់ក៏បានបងមិនលក់បានដែរអឺសម្រាប់ seri model នេះបាទគឺតម្លៃវាជាធម្មតាក្រុមហ៊ុនលក់96,000វ៉ុនណោះប៉ុន្តែមួយរយៈនេះគឺលក់ដាច់ច្រើនខាងក្រុមហ៊ុនមានការបញ្ចុះតម្លៃគឺលក់ត្រឹមតែ86,000វ៉ុនទេបាទលក់ត្រឹមតែ86,000វ៉ុនទេទិញដាច់ក៏បានបងរំលោះក៏បានដែរបាទអានេះគឺរូបរាងវានិយាយទៅវាស្អាតល្អមួយយ៉ាងដែរបងប្អូនដែលចូលចិត្តប្រើប្រាស់ដើម្បីកាត់តវីដេអូ design លេង game ឯផ្សេងផ្សេងអូខេអរខ្ញុំនឹងហែកស្រីបតបទៀតបាទខ្ញុំសូមឆ្លើយ comment បងប្អូន1 2អឺភ្លើង keyboard ពណ៌អីអូខេអឺមិញអត់ដឹងសួរមួយណាដែរប៉ុន្តែបើស្រី keyboard មិញមាន MSI មានភ្លើង keyboard ហើយសម្រាប់ keyboard ដូចជា Asus បាទ Asus ខ្ញុំបង្ហាញទៀតឡើយហីស្រី Asus អូខេបាទ Supol KH បាទហ្នឹងហើយបាទសួស្ដី Supol ជាមាន MacBook អត់អសម្រាប់ MacBook គឺខាងខ្ញុំអត់មាននេះប៉ុន្តែបើសិនចង់បានបាទខាងខ្ញុំអាចកម្មងបានកុំតខ្ញុំពេលបើកចេញមកសុទ្ធតែអង់គ្លេសតើមានអីខូចបាទសុផលបាទសូមតកតងក្នុងเพจបន្ថែមទៀតបាទខាងខ្ញុំនឹងប្រាប់ព័ត៌មានលម្អិតឲ្យតការធ្វើថ្មកានបានយូរអត់អសម្រាប់កុំព្យូទ័រជាទូទៅយើងយកអាសេរីដែលលក្ខណៈដែលខ្ញុំបង្ហាញហ្នឹងជាទូទៅ laptop គឺថ្មវាចន្លោះពី6ទៅ8ម៉ោងគឺជាជាធម្មតាហើយយើងយកតកូប្លង់បាទសេរីដែលខ្ញុំបង្ហាញមិញបាទសេរីទាំងអស់ហ្នឹងគឺយកតកូប្លង់មួយណាក៏បានដែរអត់បញ្ហាទេបាទតកតងកូប្លង់យើងដឹងស្រាប់ហើយសេរីកូប្លង់យើងកម្មវិធីវាធំធំដែរអញ្ចឹងយើងយកអាសេរីដែលខ្ញុំបង្ហាញមិញគឺអត់បញ្ហាទេមួយណាក៏បានដែរបាទហ្នឹងហើយអូខេខ្ញុំបង្ហាញសេរីបន្តទៀតដែរខ្ញុំបង្ហាញនេះគឺ Ma Asus ជាប្រភេទ gaming ដែលលក់ដាច់ច្រើនក្នុងស្តុកលក់ដាច់ច្រើនហើយក៏មានចូលស្តុកច្រើនដែរបាទអានេះមានប្រភេទ CPU របស់វាខ្ពស់បាទ CPU របស់វា Core i7 CPU Core i7 RAM 8GB hard disk របស់វាបាទប្រភេទអានេះប្រភេទ SSD 128GB ហើយនិងប្រភេទ HDD មកទេបាទកាលពីមុន
អាប្រភេទ HDD ហ្នឹងមកទេបាទមកទេតម្លៃ 990,000 វ៉ុនប៉ុន្តែអានេះគឺមានប្រភេទ HDD វា 128G ហើយ sorry SSD 128G HDD ហ្នឹងគឺមកទេបាទ 128G ហើយមកទេទៀតអញ្ចឹងវាបូកចូលគ្នាហើយក្រុមហ៊ុនលក់បញ្ចុះតម្លៃសេរីនេះដែរគឺត្រឹមតែ990,000 វ៉ុននេះបាទ 990,000 វ៉ុនបាទព្រោះអីអាសេរីដែលនេះហ្នឹងគឺដូចគ្នាបាទអានេះគឺមាន RAM 8GB CPU របស់វា Core i7 ជំនាន់ទី8 Hard disk របស់វាមកនិយាយទៅមកតេឲ្យ 128GB ប្រភេទ SSD ទៀតបាទអានេះគឺ GTX របស់វាគឺ1050បាទប្រភេទ G4 GTX ហ្នឹង1050 VGA ដែរគឺស្មើនឹង 4G បាទបងប្អូនយកទៅកាត់តវីដេអូ design បាទអានេះគឺល្អមែនទែនហើយអានេះវាមានភ្លើងនៅ keyboard បាទ keyboard ជាធម្មតាស៊េរី Asus នេះបើសិនជាបងប្អូនតេញឲ្យបងប្អូនអាច download កម្មវិធីបាទកម្មវិធីដើម្បីតឡើងភ្លើងនៅ keyboard វាមានភ្លើងពណ៌បៃតងពណ៌ខៀវពណ៌ក្រហមអីចឹងទៅបាទយើងអាចកំណត់ភ្លើងនៅលើ keyboard បានអានេះគឺប្រភេទ gaming បាទ gaming យើងយកទៅកាត់តវីដេអូគូប្លង់អីផ្សេងផ្សេងបានមិនមែនយកទៅ game លេង game តែមុខបានទេបាទអានេះគឺវា support បានច្រើនបាទហើយអាសេរីនេះមួយទៀតដែរបាទសម្រាប់សេរីនឹងដូចគ្នា RAM 8GB CPU របស់វា Core i7 ជំនាន់ទី8ដូចគ្នាបាទ SSD របស់វា 256GB បាទ SSD ខ្ញុំបញ្ជាក់បន្តិច SSD នឹងជាប្រភេទ hard disk ដែលជំរុញឲ្យល្បឿនកុំព្យូទ័ររបស់យើងដើរកាន់តែលឿនថែមទៀតបាទល្បឿនកុំព្យូទ័ររបស់យើងដើរកាន់តែលឿនថែមទៀតអញ្ចឹងវាមានអា SSD ហ្នឹងជាធម្មតាពេលយើងតឡើង Windows បាទយើងតឡើងនៅលើ SSD ហ្នឹងគឺធ្វើឲ្យកុំព្យូទ័ររបស់យើងវាជំរុញអាល្បឿននៃការ process របស់វាហ្នឹងគឺដើរលឿនជាធម្មតាបាទហ្នឹងហើយអានេះគឺតម្លៃ990,000ហើយនឹងអា SSD 256ហ្នឹងគឺតម្លៃ15,000វ៉ុនបាទបងប្អូនទិញដាច់ក៏បានបងរំលឹកក៏បានដែរបាទហ្នឹងហើយបើសិនជាបងប្អូនអត់យល់ពីកុំព្យូទ័រអត់តន់ដឹងថាគួរប្រើប្រាស់ស្រីមួយណា model អីបាទខាងខ្ញុំនឹងជួយណែនាំបន្ថែមបាទតកតងទៅនឹងកុំព្យូទ័រយកទៅប្រើប្រាស់ជួនកាលបងប្អូនយកទៅប្រើប្រាស់លក្ខណៈគូប្លង់ឬក៏ design ផ្សេងផ្សេងអញ្ចឹងយកស្រីណាមកជុំតែតកតងទៅខាងផ្នែកហ្នឹងទៅបាទបើសិនជាចូលចិត្តលេងហ្គេមទៀតបាទយកអាស្រី gaming តែម្ដងទៅគឺប្រើបានទាំងអស់បាទហ្នឹងហើយអូខេបាទស្រីមិញគឺមានច្រើនស្តុកដែរបាទឥឡូវខ្ញុំហែកស្រី Lenovo ឲ្យបងប្អូនម្ដងបាទ Lenovo នេះគឺជាប្រភេទ touch screen បាទអានេះប្រភេទ touch screen ណាទំហំវា14 inch បាទបងប្អូនមើលរូបរាងហើយមើលកញ្ចក់វាចាំងតែម្ដងបាទអានេះកញ្ចក់វាមើលចាំងឃើញច្បាស់តែម្ដងណាអានេះគឺមាន RAM របស់វា 8GB CPU របស់វាប្រភេទ Pentium បាទ Pentium Gold បាទ CPU របស់វា Pentium Hard disk របស់វាប្រភេទ SSD 128GB បាទសម្រាប់តម្លៃគឺ790,000វ៉ុនបងប្អូនទិញដាច់ក៏បានបងរំលឹកក៏បានដែរបាទហើយស្រីនេះដែរបាទគឺមានប៊ិចនៅក្នុងនេះតែម្ដងអានេះប៊ិចរបស់វាប៊ិច Lenovo ហ្នឹងបាទជាធម្មតាយើង touch screen យើងត្រូវការដៃចុចនៅលើអេក្រង់បាទអានេះគឺយើងមានប៊ិចដើម្បីចុចនៅលើអេក្រង់តែម្ដង
បាទអញ្ចឹងបើបងប្អូនចង់បានកុំព្យូទ័របាទបាទសូមដាក់ comment ហើយខាងខ្ញុំនឹងឆាតទៅបន្ថែមទៀតបងប្អូនដាក់លេខទូរស័ព្ទមកខាងខ្ញុំតាក់ទងទៅបាទខាងខ្ញុំជួយបញ្យលបន្ថែមតាក់ទងនឹងកុំព្យូទ័រថាគួរតែប្រើប្រាស់អាសរីណាដែលសមស្របទៅនឹងបងតម្រូវការបងប្អូនរបស់បងប្អូនទាំងអស់គ្នាបាទជួនកាលបងប្អូនមួយចំនួនដែលគាត់អត់ទាន់ចេះប្រើប្រាស់កុំព្យូទ័រគាត់អត់ដឹងសារៈប្រយោជន៍ពីកុំព្យូទ័រគាត់អត់គិតដល់ចំណុចថាកុំព្យូទ័រប្រើដើម្បីអីគាត់គិតថាប្រើតែទូរស័ព្ទទៅបានហើយអញ្ចឹងកុំព្យូទ័រមិនបាច់ប្រើក៏បានដែរអត់ដឹងប្រើធ្វើអីប៉ុន្តែសម័យនេះគឺសម័យគេថាសម័យអេឡិចត្រូនិកបាទជាទូទៅបងប្អូនដែលគាត់ចេះកុំព្យូទ័រគាត់ដឹងច្រើនថាកុំព្យូទ័រមានសារៈប្រយោជន៍អីខ្លះយកទៅប្រើប្រាស់អីខ្លះអ្នកខ្លះគាត់រៀនផ្នែកកាត់ត design ផ្សេងៗអញ្ចឹងទៅអ្នកខ្លះគាត់យកចំណេះដឹងពីកុំព្យូទ័រទៅរកលុយតាក់ទងនឹងកុំព្យូទ័រអញ្ចឹងទៅអ្នកខ្លះធ្វើវីដេអូតាម YouTube គេថា YouTube ធ្វើបង្កើត YouTube រកលុយតាមវីដេអូបែបហ្នឹងវិញអ្នកខ្លះធ្វើជាវីដេអូកាត់តអីផ្សេងៗកាត់តនៅហាងឧទាហរណ៍អ្នកខ្លះថតរូបហើយគាត់យកចំណេះដឹងហ្នឹងយកទៅកាត់តឧទាហរណ៍អ្នកចេះ Photoshop អញ្ចឹងគាត់កាត់ត design photo ហ្នឹងដើម្បីធ្វើជាថាមុខចំនួនរបស់គាត់អញ្ចឹងណាហ្នឹងគឺចំណេះដឹងតាក់ទងកុំព្យូទ័រឧទាហរណ៍អ្នកជំនាញថតរូបមួយបាទអ្នកជំនាញថតរូបមួយគាត់ថតរូបបានស្អាតបានល្អប៉ុន្តែបើសិនគាត់អត់ចេះប្រើកុំព្យូទ័រចំណេះដឹងរបស់គាត់ចេះតែថតរូបអត់ចេះប្រើកុំព្យូទ័រគាត់ដឹងយកទៅធ្វើអីដែរអញ្ចឹងថតរូបបានតែថតរូបហើយយកកាត់តវីដេអូកាត់តរូបភាពអីឲ្យគេធ្វើមិនអញ្ចឹងត្រូវចំណេះដឹងកុំព្យូទ័រហ្នឹងគឺសំខាន់ដែរពេលគាត់ថតរូបបានស្អាតហើយគាត់មានចំណេះដឹងតាក់ទងកុំព្យូទ័រទៀតគឺពីរហ្នឹងបូកបញ្ចូលគ្នាទៅគាត់រកជាជាងថតរូបមួយបានល្អហើយអញ្ចឹងតាក់ទងជាងថតរូបហ្នឹងគឺតាក់ទងនឹងចំណេះដឹងកុំព្យូទ័រគឺច្រើនគាត់ចេះកាត់តវីដេអូគាត់ចេះកាត់តរូបភាពបាទចេះ design អញ្ចឹងបើសិនជាអត់ចេះគាត់ចេះតែថតរូបក៏អត់ល្អដែរអូខេអានេះគឺតម្លៃប្រភេទ Lenovo បច្ចេកទេសRAM របស់វា 8GB CPU របស់វាប្រភេទ Pentium Hard Disk SSD 128GB តម្លៃ 790,000 won បាទខ្ញុំហែកស៊េរី Samsung ស៊េរីមធ្យមឲ្យបងប្អូនមើលម្ដងបាទនេះស្រី Samsung បងប្អូនដែលគាត់ប្រើប្រាស់កុំព្យូទ័រគាត់អត់ទាន់ចេះប្រើអីគាត់យកស្រីនេះក៏បានដែរស្រីនេះតម្លៃ500,000ជាងទេបាទតម្លៃត្រឹមតែ590,000 won ទេដែលមាន RAM របស់វា 4G CPU របស់វាប្រភេទ Pentium Hard Disk របស់វា HDD គឺ 500G បាទ 500G គឺបងប្អូនដឹងស្រាប់ 500G វាធំផ្ទុកឯកសារផ្ទុកវីដេអូរូបភាពអេផ្សេងៗគឺបានច្រើនមែនទែនហើយសម្រាប់តម្លៃវាគឺ590,000 won បើទិញបងមលក់ក៏បានដែរបងប្អូនបងមលក់គឺអត់បងមុនទេតែថាទិញថ្ងៃខែហ្នឹងខែក្រោយទើបកាត់លុយបាទហ្នឹងហើយអានេះគឺតម្លៃ590,000 won
អូខេឥឡូវខ្ញុំបង្ហាញស៊េរីមួយទៀតម៉ាអេស៊ូអេស៊ូនេះគឺខាងអតិជនគាត់កំងទេបាទហ្នឹងហើយដោយសារអីស៊េរីនេះគឺទំហំវាធំបាទទំហំវា17អ៊ីងបាទអានេះគឺ17អ៊ីងវាធំគួរសមដែរគាត់យកទៅកាត់តហើយគាត់លេងហ្គេមដែរបាទស្រីនេះហ่าអានេះប្រភេទ Asus បងប្អូនដែលតាក់តងចង់ប្រភេទលេងហ្គេមឬកាត់តវីដេអូបាទខាងខ្ញុំក៏អាចជួយណែនាំបន្ថែមតាក់តងទៅនឹង model បងប្អូនចង់បានអាស្រី model ឧទាហរណ៍ឥឡូវឆែកមើល model អាចឆែកមើលខ្លួនឯងបានហើយតម្លៃគឺខាងខ្ញុំអត់នេះទេអត់យកលើទីផ្សារទេតម្លៃគឺដូចគ្នាបាទតាក់ទងទៅនឹង model តាក់ទងទៅនឹងរូបរាងអីគឺដូចគ្នាបាទទំហំ memory អី space គឺដូចគ្នាបាទហើយសម្រាប់នេះគឺមាន RAM 8GB CPU របស់វាប្រភេទCore i7 ចំនួនទី9បាទ Core i7 ចំនួនទី9ហើយ hard disk របស់វាប្រភេទ SSD 512GB បាទ 512GB ហើយសម្រាប់ GTX របស់វាបាទអានេះ GTX របស់វាឡើងកប់តែម្ដងបាទអានេះ1660 ហ្នឹងគឺវាខ្ពស់មែនទែន graphic របស់វាបាទអានេះសម្រាប់តម្លៃបាទគឺ1,700,000 វ៉ុនបាទនេះគឺមានបងប្អូនគាត់កំងតម្លៃ1,700,000 វ៉ុនបាទហើយសម្រាប់ process របស់វាគឺអានេះគឺល្អមែនទែនអានេះ process ល្អមែនទែនបងប្អូនដែលចូលចិត្តលេង game ឬក៏ចូលចិត្ត design ផ្សេងផ្សេងយកអេក្រង់ធំក៏ល្អដែរព្រោះអីពេលណាយើងយកអេក្រង់ធំគាត់ធ្វើការឧទាហរណ៍កាត់គូប្លង់អីអញ្ចឹងគាត់អេក្រង់កាន់តែធំបាទគឺធ្វើការកាន់តែល្អអញ្ចឹងណាបាទអូខេអញ្ចឹង model ខ្ញុំបង្ហាញតែមួយ model មួយ model ព្រោះហេតុប្រអប់អត់បានអស់ឯងព្រោះនៅក្នុង stock ហ្នឹងគឺក្នុងនេះសិតតែប្រអប់ដែលចូល stock ថ្មីបាទខាងខ្ញុំជាធម្មតាខាងខ្ញុំអត់សូវបានឡាយអញ្ចឹងពេលខ្ញុំឡាយមួយអាទិត្យឡាយម្ដងអីអញ្ចឹងទេខ្ញុំឡាយថ្ងៃរៀងរាល់ថ្ងៃអាទិត្យសៅរ៍អាទិត្យឬថ្ងៃច័ន្ទអីអញ្ចឹងទៅបាទហើយបើសិនជាបងប្អូនមានចំណល់តាក់ទងកុំព្យូទ័របាទអាចសួរខ្ញុំបានតាក់ទងទៅនឹងកម្មវិធីផ្សេងផ្សេងបាទបើសិនជាបងប្អូនចង់ឧទាហរណ៍ដូចជាកម្មវិធីរបស់ MacBook អីបើសិនជាចង់ទិញអាហ្នឹងវាពិបាកបន្តិចឧទាហរណ៍កម្មវិធីហ្នឹងវាខាងខ្ញុំបើជាអតិថិជនបងប្អូនតាក់ទងចង់ទិញ MacBook បើសិនជាតម្លើង Windows ខាងខ្ញុំតម្លើងឲ្យបានតម្លើង Windows គឺតម្លើង free បាទប៉ុន្តែបងប្អូនត្រូវទិញប្រភេទគេហៅថា parallel អញ្ចឹង parallel ហ្នឹងជាទូទៅបងប្អូនត្រូវទិញតែម្ដងបាទហើយបើសិនជាបងប្អូនចង់បានស៊េរីផ្សេងផ្សេងបាទសូមផ្ញើសារចូល page GT បាទហ្នឹងហើយអូខេបើសិនជាមានចម្ងល់បាទសូមតាក់ទងមកខ្ញុំផ្ទាល់នៅ page GT ខាងខ្ញុំនឹងតាក់ទងទៅដល់បងប្អូនទាំងអស់គ្នាបើសិនជាមានចម្ងល់តាក់ទងចំណេះដឹងតាក់ទងកុំព្យូទ័របាទអាចសួរបានហើយអរគុណច្រើនចំពោះការតាមដានការ live របស់បងប្អូនទាំងអស់គ្នាបាទអរគុណជម្រាបលាបងប្អូនទាំងអស់គ្នា